ចុំយកឲ្យស្រុកនេះមានគេលក់សាច់ឆ្កែដែរពួនខឹងខាងត្រង់អញដេកលើគ្រែជាមួយវារាប់ម៉ោងហើយវាអត់មកថើបអញទេត្រង់ឆ្កែវាលោតឡើងមកព្រៀមវាចាប់ឆ្កែវាថើបព្រៀមឆ្កែហ្នឹងវាសំណាងជាងឯងញឹមស៊ីសំណាងជាងឯងទេលោកសតមកហូបវាសាច់ក្រកហ្នឹងឯងនេះឆ្កែសុកនេះវាសំណាងអញ្ចឹងបងប្អូននេះមានខ្មែរយើងម្នាក់ទៅមកដល់កាលពីឆ្នាំ90ជាមួយខ្ញុំគាត់ធ្វើញ៉ាំហូបអញ្ចឹងគេដាក់រូបឆ្កែអញ្ចឹងគាត់ថាស្មានតែសាច់ឆ្កែមកដល់ទិញយកទៅតួឡើងអស់ចេះទិញរួមដឹងថាមិនមានសាច់ឆ្កែគឺមហូបផិនឆ្កែគាត់ឃើញអញ្ចឹងណាដឹងអីបាទដល់ពេលដឹងទៅថាញោមភាសាយវិសាយបងប្អូនសក់មហូបសក់ដាក់រូបឆ្កែថាចំយកអស់ស្រុកនេះមានគេលក់សាច់ឆ្កែដែរស្រុកនៅតែស្រុកខ្មែរយើងស៊ីសាច់ឆ្កែគាត់បងប្អូនខ្មែរកម្ពុជាក្រោមតែអញ្ចឹងមកធ្វើសាច់ឆ្កែមិនអីអស់ចេះតិចស្រុកដឹងថានឹងហូបឆ្កែបាទមានរឿងអញ្ចឹងដែរបងប្អូនយើងទៅមកដល់អត់នឹងចោលអីទេមកបងប្អូនស៊ីហូបឆ្កែមកមុនបងមិនអ្នកសតឃើញអញ្ចឹងសតដាក់រូបឆ្កែអញ្ចឹងមកនេះហូបឆ្កែសតហូបឆ្កែបងប្អូនខ្លាញ់នេះបងប្អូនណាទៅមកកុំឲ្យឆ្លំសោះសុខគេឆ្លាញ់ឆ្កែជាងឆ្លាញ់មនុស្សទៀតឆ្លាញ់វាឆ្លាញ់ប្រពន្ធដល់ឆ្លាញ់ឆ្កែវាទេមានរឿងមួយគេថាប្រពន្ធវាដេកលើគ្រែជាមួយវាយូរហើយអត់មានថើបមានអីប្រពន្ធសោះដល់ពេលស្កែហុកឡើងមកព្រឹបចាប់ស្កែថើបប្រពន្ធខឹងខាងត្រង់អញដេកលើគ្រែជាមួយវារាប់ម៉ោងហើយវាអត់មកថើបអញទេត្រង់ស្កែវាលោតឡើងមកព្រៀមវាចាប់ស្កែវាថើបព្រៀមរឿងពិតបងប្អូនស្រីស្រុកនេះច្នៃជាមួយស្កែម៉ានេះ